សម័យដេជោសម័យសន្តិភាពល្អប្រពៃសម័យសម្ដេចធិបតីគឺសម័យអភិវឌ្ឍម៉ោង 9:09 នាទីព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024ស្នូស្គរឈ្មោះត្រឡោកបានបន្លឺឡើងយ៉ាងត្រហឹងអង្គងទូទាំងប្រទេសបន្ទាប់ពីមានការចុចប៊ូតុងបញ្ជារបស់សម្ដេចធិបតីហ៊ុនម៉ាណែតដើម្បីបើកការដ្ឋានបុកគ្រឹះកសាងសំណង់ប្រជីកហ្វូណដេជោជាប្រវត្តិសាស្ត្រជាតិនេះគឺជាការធ្វើដំណើរទៅមុខនៃរង្វិលកងប្រវត្តិសាស្ត្រជាតិនិងជាការបិទបញ្ចប់សុបិនរវើរវាយរបស់មេខ្លោងក្រុមឧទាមក្បត់ជាតិ3ចំនួនសំរង្ស៊ីដែលមុននេះបាននិយាយទាំងល្ងឹតល្ងងថាសំណង់ប្រជីកហ្វូណដេជោមិនមែនជាលៀបរបស់កម្ពុជាឡើយប៉ុន្តែសូម្បីតែមេឃដែលមានការព្យាករណ៍អំពីអាកាសធាតុធ្លាក់ភ្លៀងក្នុងរដូវវស្សានាវេលាថ្ងៃទី5ខែសីហានោះក៏ជួយឲ្យពេលវេលារៀបចំពិធីបុកគ្រឹះនៅក្នុងថ្ងៃនោះបានប្រព្រឹត្តទៅដោយគ្មានភ្លៀងក្នុងពិធីបើកការដ្ឋានប្រជីកហ្វូណដេជោប្រព្រឹត្តទៅនៅក្នុងភូមិព្រែកតាកែវឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលពិធីនាព្រឹកថ្ងៃទី5ខែសីហាផ្សព្វផ្សាយតាមផ្ទាំងកញ្ចក់ទូរទស្សន៍និងតាមការបញ្ចាំងស្លាយនិងពលរដ្ឋជាច្រើនទៀតបានទស្សនាការផ្សាយផ្ទាល់តាមរយៈទូរស័ព្ទដៃបានចូលរួមជាសាក្សីដោយមានមនុស្សច្រើនលានអ្នកនៅទូទាំងប្រទេសជាមួយសំឡេងសាទរហោកញ្ជ្រៀវយ៉ាងអឹកធឹកដោយក្រៃលែងបាទសម្រាប់ថ្ងៃនេះដែរមានអារម្មណ៍រំភើបរីករាយដែលបានមកចូលរួមការសម្ពោធប្រេកជីកហ្វូណនដែលចូលដែលជាប្រយោជន៍ធំសម្រាប់មនុស្សជាតិទៅថ្ងៃអនាគតដោយសារតែមានការដឹកទំនិញតាមផ្លូវទឹកពីទន្លេសាបយើងទៅដល់សមុទ្រហើយការនាំចេញទំនិញក៏វាបានធំទលំទលាយអត់ដូចពីមុនយើងអាចខ្ចីផ្លូវទឹកគេបាទដល់ពេលយើងមានផ្លូវទឹកខ្លួនឯងចឹងប្រជាកសិករដែលនៅតាមខេត្តមួយចំនួនធំដែលនៅជាប់តាមដងទន្លេក៏អាចដឹងប្រមូលកសិផលក៏នឹងដឹងជូនតាមផ្លូវទឹកយើងចេញទៅលក់នៅស្រុកគេបានបាទចឹងបងពេញចិត្តទាំងស្រុងហ្មងណាបាទខ្ញុំរីករាយខ្លាំងណាស់ហើយវាជាប្រវត្តិសាស្ត្រតសម្រាប់មនុស្សជាតិសម្រាប់ប្រជាបាទប្រជាជាតិនៃចក្រកម្ពុជាយើងទូទាំងប្រទេសបាទចឹងបងអត់មានប្រយោជន៍អារម្មណ៍ដូចគេមួយចំនួនគេថាតែចេញប្រេកហ្នឹងវាបំរើប្រយោជន៍ប្រទេសអីណាណាបងអត់យល់ដូចគេចឹងទេអត់មានយល់ចឹងទេបាទព្រោះអ្នកយល់ចឹងមានគំនិតថាគាត់ខ្លីមកពីគាត់នៅឆ្ងាយពេកគាត់គិតខ្លីទិវាបើកការដ្ឋានប្រជីកហ្វូណដេជោថ្ងៃទី5ខែសីហាឆ្នាំ2024គឺជាទិវាមួយនៃកញ្ចក់ឆ្លុះបញ្ចាំងរវាងអតីតសម័យហ្វូណនដ៏អស្ចារ្យនិងសម័យដឹកនាំតេជោសែនដល់រុងរឿងដែលមិនត្រឹមធ្វើឲ្យប្រទេសអស់សង្គ្រាមនិងមានសន្តិភាពពិតប្រាកដទាំងស្រុងប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាមហាគ្រឹះដ៏ធំបំផុតថែមទៀតសម្រាប់ប្រទេសឈានរកការអភិវឌ្ឍក្រោយភាពបែកបាក់របស់ខ្មែរបន្ទាប់ពីសម័យអាណាចក្រហ្វូណន
ប្រវត្តិសាស្ត្របានបង្ហាញនូវភាពប្រេះស្រាំនៃចំណងសាមគ្គីភាពរបស់ខ្មែរនិងការរបេះបាត់នៅទឹកដីបន្តិចម្ដងបន្តិចម្ដងចាប់តាំងពីពេលនោះមកដោយសារតែភាពបែកបាក់នៃចំណងសាមគ្គីភាពរបស់ខ្មែរក្នុងសម័យអតីតកាលចាប់ពីពេលនោះហើយដែនចក្រភពខ្មែរដ៏ខ្លាំងក្លាបានចុះខ្សោយនៅឥទ្ធិពលរបស់ខ្លួនដោយគ្មានការរួបរวมណាមួយដ៏មានប្រសិទ្ធភាពកើតឡើងឡើយនៅក្នុងជំនាន់នោះភាពកាន់តែចុះខ្សោយរបស់ខ្មែរដល់កម្រិតក្រោមសូន្យគឺស្ថិតនៅក្នុងសម័យរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមរវាងពីឆ្នាំ1975ដល់ដើមឆ្នាំ1979បន្ទាប់ពីសង្គ្រាមជាង5ឆ្នាំចាប់ផ្ដើមធ្វើរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1970ផ្ដួលរំលំអតីតរបបសង្គមរាស្ត្រនិយមរបស់សម្ដេចព្រះនរោត្តមសីហនុក្នុងអតីតជំនាន់ដឹកនាំរបស់កម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមបើវចនាជាតិសាសនាព្រះមហាក្សត្របានរលាយអស់ខ្ទេចខ្ទីជាមួយការបាត់បង់ជីវិតពលរដ្ឋជាង3លាននាក់ប៉ុន្តែកម្ពុជាបានវិលមកដូចអ្វីដែលធ្លាប់មានក្នុងអាណាចក្រហ្វ៊ុននវិញក្នុងសម័យដឹកនាំរាជរដ្ឋាភិបាលរបស់គណបកប្រជាជនកម្ពុជាដែលក្នុងសម័យដេជោគឺសម័យនាំសន្តិភាពពិតប្រាកដនឹងការបង្រួបបង្រួមឯកភាពទឹកដីជាលើកដំបូងមិនធ្លាប់មានក្នុងសម័យ500ឆ្នាំកន្លងមកនេះសម័យតេជោក្រោយមកបានបន្តវេនដោយក្រុមយុវជនជាទំពាំងស្នកឫស្សីដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាហើយក្នុងឆ្នាំដំបូងនៃសម័យដឹកនាំបន្តវេននេះការដ្ឋានប្រជាជនហ្វ៊ុនណតេជោបានចាប់ផ្ដើមបុគ្រឹះដែលបង្ហាញនូវភាពស្រដៀងគ្នានៃសម័យអរិយធម៌ហ្វ៊ុនណនៃការកសាងស្នាដៃដល់ប្រទេសជាតិសាឡើងវិញដោយអ្វីដែលពលរដ្ឋខ្មែរជាច្រើនបានលើកឡើងថាសម័យតេជោសម័យសន្តិភាពល្អប្រពៃសម័យសម្ដេចធិបតីគឺសម័យអភិវឌ្ឍយើងក៏បានបង្ហាញដូនតារបស់យើងបានការបដិញ្ញាចិត្តរបស់យើងដែលថាកូនចៅចំនួនក្រោយ2000ឆ្នាំក្រោយក៏អាចប្រមូលផ្ដុំគ្នាសាមគ្គីគ្នាបន្តនៅវីរភាពរបស់គាត់ដើម្បីជំរុញការឯកភាពជាតិហើយកែខ្លាយពីការបញ្ចប់សង្គ្រាមថែរក្សាសន្តិភាពទៅលើសមិទ្ធផលសន្តិភាពនៅក្នុងការកសាងនៅគម្រោងមួយនេះដែលយើងទាំងអស់គ្នាត្រូវបដិញ្ញាចិត្តធ្វើឲ្យបាននេះហើយអគ្គមសំសន្យាថានឹងបន្តធ្វើអ្វីគ្រប់យ៉ាងដើម្បីការពារនិងថែរក្សាសុខសន្តិភាពព្រមទាំងពង្រឹងសាមគ្គីភាពនិងការឯកភាពជាតិជាពិសេសស្មារតីជាតិនិយមសម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងថាក្នុងសម័យហ្វ៊ុនណនមានប្រជាជនចំនួន5បានបម្រើដល់ការធ្វើពាណិជ្ជកម្មរបស់ហ្វ៊ុនណនសម្តេចធិបតីបានថ្លែងបន្តថាការសាងសង់ប្រជាជនហ្វ៊ុនណនដេជោគឺជាការអនុវត្តតាមចក្ខុវិស័យមេដឹកនាំអាណាចក្រហ្វ៊ុនណនហើយនេះហើយដែលជាអត្ថន័យនិងលក្ខណៈពិសេសនៃគម្រោងប្រេកជីកហ្វ៊ុនណនដែលជាគម្រោងប្រវត្តិសាស្ត្រហើយបពាក់បរោះយើង2000ឆ្នាំមុនគាត់ក៏មានសប្បាយរីករាយដែលឃើញកូនចៅជំនាន់ក្រោយ
20សតវត្សក្រោយបានរួមគ្នាដើម្បីបន្តនៅចក្ខុវិស័យរបស់គាត់ដើម្បីរីកចម្រើនកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវទឹកមួយនេះដើម្បីជំរុញសេដ្ឋកិច្ចលើកកម្ពស់កិត្យានុភាពឯករាជ្យជាតិនិងអធិបតេយ្យភាពកម្ពុជាសំណងគ្រឹះហ្វូណនដេជោបំបត្តិភាពមន្ទិលសង្ស័យនៃនយោបាយបំបែកបំបាក់តនដិតសំរងស៊ីបាននិយាយចោទថាគម្រោងប្រជីកភ្ជាប់ពីទីក្រុងភ្នំពេញទៅសមុទ្រអាចនាំមកនូវគ្រោះថ្នាក់ដល់ធ្ងន់ធ្ងរដល់បរិស្ថាននិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរប៉ុន្តែមានសំណួរជាច្រើនណាស់បានសួរត្រឡប់ទៅវិញថាតើសំរងស៊ីនោះជាមនុស្សល្ងង់ពិតប្រាកដឬជាមនុស្សចេះប៉ុន្តែចេះល្ងង់តើសំរងស៊ីនោះជាមនុស្សប្រឆាំងដើម្បីតែប្រឆាំងនិងប្រឆាំងដោយគ្មានរើសពេលវេលាឬរើសប្រធានបទទេឬពីព្រោះការប្រឆាំងរបស់តនដិតក្បត់ជាតិ3ចំនួននោះប្រឆាំងសូម្បីតែសមិទ្ធផលសម្រាប់ជាតិនិងប្រជាជនខ្មែររបស់ខ្លួនឯងសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងថាការបុកគ្រឹះបានធ្វើឡើងនៅមុនរយៈពេល4ខែមុនការកំណត់ប្រសិនបើកម្ពុជាមិនចាប់ផ្ដើមបើកការដ្ឋានបុកគ្រឹះនេះនោះទេនោះគឺដូចជាការដើរចូលក្នុងអបាយកលរបស់ក្រុមធ្វើនយោបាយប្រឆាំងដែលពួកគេមានបំណងចង់សាប្រោះការបំបែកបំបាក់និងភាពមន្ទិលសង្ស័យធ្វើឲ្យប្រជាជនអស់ភាពទុកចិត្តដាក់មកលើរាជរដ្ឋាភិបាលបងប្អូនបានឃើញហើយទៅតាម Facebook ទោះបីជាប្រជាពលរដ្ឋយើងច្រើនលឹះលុបយល់ពីតម្លៃនេះក៏មានបងប្អូនយើងមួយចំនួនមានការបារម្ភនិងកង្វល់អំពីប្រជាជនល្ងាចបីខ្ញុំឃើញមានអ្នកចេញមកដាក់សារថាសូមឲ្យឈប់ធ្វើទៅដកប្រេជីកនេះកុំឲ្យបាត់បង់ទឹកដីនិងបាត់បង់អធិបតេយ្យភាពការបញ្ជាក់របស់បងប្អូនគឺជាកង្វល់តែខ្ញុំគោរពជុំគិតឲ្យស្មារតីជាតិយុគត្រូវទៅមានការបញ្ជាក់កង្វល់អំពីការបាត់បង់ទឹកដីនិងការបាត់បង់អធិបតេយ្យភាពជាតិគឺត្រូវតែមានព្រោះយើងធ្លាប់បោះហើយពីសម័យអាណាចក្រនគរភ្នំអាណាចក្រពូដនជាមួយយើងហៅអាណាចក្រភ្នំសម័យនគរភ្នំមកដល់នេះយើងក៏ថប់ថយហើយអ្វីដែលយើងមានរាល់ថ្ងៃយើងត្រូវការពីឲ្យបានប៉ុន្តែខ្ញុំសូមបញ្ជាក់ចេះកន្លងទៅគឺមានការលើកឡើងខ្ញុំមើលការស្រង់ពីកង្វល់អ្នកខ្លះថាក្រោយពេលជីកនេះធ្វើហើយគឺមកកណាត់ទៅខាងត្បូងខាងកើតនឹងគឺគេយកហើយតិចម្ដងតិចម្ដង20 30ឆ្នាំទៀតគឺគេយកបាត់ហើយនេះចំណាប់បងប្អូនដែរកំពុងតែព្រួយបារម្ភអំពីការបាត់បង់ទឹកដីគិតថាយើងធ្វើនេះគេសប្បាយចិត្តព្រោះតិចទៀតយើងបាត់ហើយបងប្អូនខ្លះព្រួយបារម្ភអំពីអធិបតេយ្យភាពថាប្រេជីកនៅលើដីខ្មែរយើងមែនប៉ុន្តែប្រទេសផ្សេងគ្រប់គ្រងពួកយើងទៅខ្ជិលលេងគេមកធ្វើក្រុមហ៊ុនគេធ្វើអញ្ចឹងគេគ្រប់គ្រងយើងបាត់អធិបតេយ្យភាពលើការប្រើប្រាស់គេចង់ធ្វើអីក៏បានខ្មែរយើងព្រមបានទេអានេះដែលខ្ញុំមើលឃើញនៅកង្វល់
ចឹងហើយបានមានការស្នើសុំថាកុំធ្វើអីប្រេចជីនេះសម្រាប់ខ្ញុំដោយសារកង្វល់នេះហើយដែលចាំបាច់យើងត្រូវឆ្លើយតបពន្យល់បង្ហាញឲ្យច្បាស់ដើម្បីដោះស្រាយឆ្លើយតបទៅនឹងកង្វល់និងភាពមន្ទិលសង្ស័យដែលយើងដាច់ខាតត្រូវតែធ្វើប្រេចជីកនេះឲ្យបានទោះក្នុងតម្លៃណាក៏ដោយគម្រោងប្រេចជីក Funol De Cho គឺជាគំនិតផ្ដួចផ្ដើមទាំងស្រុងរបស់កម្ពុជាកើតចេញពីមនសិការនិងឆន្ទៈរបស់កម្ពុជាដែលនឹងផ្ដល់ផលប្រយោជន៍ធំពីរយ៉ាងផលប្រយោជន៍ធំទី1គឺផលប្រយោជន៍ខាងសេដ្ឋកិច្ចដែលរួមមានដូចជាការចំណេញលើចំណាយផ្លឹកដឹកជញ្ជូនចំណេញលើការប្រកួតប្រជែងតម្លៃបង្កើតបាននៅប្រព័ន្ធស្រោចស្រពការរំដោះទឹកជំនន់ជួយបង្កបង្កើនការដាំដុះនៅភាគនិរតីទទួលបានផលនេសាទនិងពីវរីវប្បកម្មព្រមទាំងជំរុញដល់វិស័យទេសចរផងដែរផលប្រយោជន៍ធំទី2គឺការពង្រឹងឯកភាពខាងនយោបាយរបស់កម្ពុជាជាពិសេសការពង្រឹងឯកភាពខាងនយោបាយលើការដឹកជញ្ជូនផ្លូវទឹកប្រេចជីកនេះនឹងមិនបង្កផលប៉ះពាល់ដល់បរិស្ថាននិងលំហូរទឹកទន្លេមេគង្គនោះឡើយក្រៅពីការប្រឆាំងនឹងផលប្រយោជន៍សេដ្ឋកិច្ចជាតិតន្ត្រិតក្បត់ជាតិ3ចំនួននិងបពួកនៅបានចតទីថាគម្រោងប្រជិកនេះគឺជាគម្រោងរបស់ប្រទេសចិនដែលកម្ពុជាបានធ្វើយ៉ាងតក់ក្រហល់បើទោះបីជាមានការបញ្ជាក់ម្ដងហើយម្ដងទៀតថាគម្រោងនោះគឺជាគម្រោងរបស់កូនខ្មែរសុទ្ធសាធដើម្បីតែផលប្រយោជន៍ជាតិខ្មែររបស់ខ្លួនឯងតែប៉ុណ្ណោះក្រុមអ្នកជំនាញបានថ្លែងថាគណៈបច្ចុប្បន្នទឹកហូរពីទន្លេមេគង្គទៅសមុទ្រមានប្រមាណ 8,000 ម៉ែត្រគូបក្នុង1វិនាទីនិងពីទន្លេបាសាក់មានបរិមាណ 1,400 ម៉ែត្រគូបក្នុង1វិនាទីនោះប៉ុន្តែគម្រោងប្រជីក Funol នឹងប្រើប្រាស់ទឹកត្រឹមតែប្រមាណ 5 ម៉ែត្រគូបក្នុង1វិនាទីតែប៉ុណ្ណោះឬប្រមាណ 0.053%ម្យ៉ាងទៀតប្រេចជីកគឺក្រងនឹងជីកលើដំរាយខ្សែផ្លូវទឹកធម្មជាតិនិងផ្លូវទឹកបុរាណដែលបានបន្សល់ទុកស្រាប់ហើយជាដំរាយដែលធ្លាប់បានប្រើប្រាស់តាំងពីអាណាចក្រហ្វូណនម្យ៉ាងទៀតគម្រោងការនេះគឺមិនមែនជាការចៃដន្យនោះទេឬគម្រោងការតក់ក្រហល់ដោយក្រុមប្រឆាំងបានចោទប្រកាន់នោះឡើយរាជរដ្ឋាភិបាលកម្ពុជាបានធ្វើការសិក្សាយ៉ាងល្អិតល្អន់អស់រយៈពេលប្រមាណជាង2ឆ្នាំដោយការចូលរួមពីជំនាញការបច្ចេកទេសជាន់ខ្ពស់សរុបចំនួន48នាក់ក្នុងចំណោម48នាក់នោះមានកម្រិតជំនាញជាសាស្ត្រាចារ្យមហាបរិញ្ញាវិទ្យាសាស្ត្រចំនួន11នាក់វិស្វករជាន់ខ្ពស់លំដាប់ពិភពលោកចំនួន30នាក់និងកម្រិតវិស្វករចំនួន7នាក់ដែលសុទ្ធសងតែមានជំនាញនិងបទពិសោធន៍ជាច្រើនឆ្នាំលើវិស្វកម្មសំណង់ផ្លូវទឹកវិស្វកម្មបូមស្ដារប្រេចជីកការរចនាប្លង់សាងសង់ផ្លូវទឹកវិភាគជលសាស្ត្របរិស្ថានសេដ្ឋកិច្ចសង្គមនិងគ្រប់ទិដ្ឋភាពជំនាញបច្ចេកទេសលើគ្រប់វិស័យដែលពាក់ព័ន្ធក
គម្រោងប្រជីវហ្វូណនដេជោមិនត្រឹមតែជាគម្រោងដែលជួយផ្តល់ផលប្រយោជន៍សេដ្ឋកិច្ចសម្រាប់កម្ពុជាក្នុងការធ្វើពាណិជ្ជកម្មដឹកជញ្ជូនតាមផ្លូវទឹកនៅលើទឹកដីរបស់កម្ពុជាខ្លួនឯងប៉ុណ្ណោះទេសំណងប្រជីវនេះនឹងលុបបំបាត់ហានិភ័យដែលវៀតណាមអាចបិទច្រកទ្វារពាណិជ្ជកម្មរបស់កម្ពុជាក្នុងករណីមានភាពតានតឹងតាមរយៈការមិនអនុញ្ញាតឲ្យកម្ពុជាចូលទៅកាន់កំពង់ផែរបស់វៀតណាមដោយអ្វីដែលធ្លាប់កើតមានរួចមកហើយនៅក្នុងអតីតកាលប៉ុន្តែក្នុងឈាមសន្តានជាប់តពូជពងជាក្រុមប្រឆាំងដើម្បីតែការបំផ្លិចបំផ្លាញជាតិតនដិតក្បត់ជាតិ3ចំនួនសំរងស៊ីនិងបពពួកដែលមិនទទួលស្គាល់នៅអ្វីដែលជាភាពវិជ្ជមានក្នុងសង្គមជាតិម្ដងណាឡើយដែលពួកគេរឹតតែមិនទទួលយកអ្វីទាំងអស់នៅការដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលទាំងសមិទ្ធផលជាច្រើនដែលជាស្នាដៃរបស់ជាតិនិងប្រជាជនកម្ពុជាសម្ដេចធិបតីបានអំពាវនាវប្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសដើម្បីធ្វើការកត់ចំណាំថាតើ5ឆ្នាំទៅមុខទៀតនោះគម្រោងប្រជីវហ្វូណនដេជោនេះនឹងចាប់ផ្ដើមផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រជាពលរដ្ឋថតរូបទុកទៅតែថ្ងៃទី5ខែសីហាឆ្នាំ2024យើងអង្គុយទីនេះឃើញព្រែកដែលជីកបានបន្តិចបើការដ្ឋាន5ឆ្នាំក្រោយយើងនាំគ្នាមកវិញដើម្បីជីកទូកលេងតាមនេះធ្វើដំណើរពីភ្នំពេញទៅខេត្តព្រះសីហនុទៅខេត្តតាកែវទៅខេត្តកំពតខេត្តកែបតាមផ្លូវទឹកប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ដែលត្រូវតាមកន្លងដែលយើងត្រូវធ្វើអាចប្រមើមើលថ្ងៃនេះកន្លែងនេះខ្ញុំឃើញថាបងប្អូនកន្លែងខ្លះមានបលាយតូចមួយដែលសល់ពីមុនដែលរាំងដែលស្ងួតដែលគោកកប់នៅខាងក្រោយផ្លូវជាតិនៅឆ្ងាយដែលមានដីនៅខាងក្រោយនៅក្នុង5ឆ្នាំទៀតកន្លែងនោះនឹងក្លាយទៅជាសក្តានុពលសេដ្ឋកិច្ចសម្រាប់បងប្អូនថ្ងៃបើកការដ្ឋានបុគ្រឹះថ្ងៃទី5ខែសីហាឆ្នាំ2024គឺជាថ្ងៃបញ្ចប់សុបិននិងឧបាយកលទាំងស្រុងរបស់មេខ្លងតនដិតក្បត់ជាតិ3ចំនួននោះអស់ទាំងស្រុងហើយទោះបីជាពួកប្រឆាំងបន្តព្យាយាមប្រើសម្ដីនិងឧបាយកលវាយប្រហារដាក់មកលើគណបកប្រជាជនកម្ពុជាដែលកាន់អំណាចក្នុងរាជរដ្ឋាភិបាលកម្ពុជាក៏ដោយក្រុមទាំងនេះនឹងមិនអាចប្រឆាំងចំពោះបំណងរបស់ពលរដ្ឋខ្មែរទូទាំងប្រទេសបានឡើយពលរដ្ឋខ្មែរទូទាំងប្រទេសសូមអបអរសាទរទិវាជាប្រវត្តិសាស្ត្រថ្ងៃទី5ខែសីហាឆ្នាំ2024នៃការបើកការដ្ឋានសាងសង់ប្រជីវហ្វូណនដេជោសម័យដេជោសម័យសន្តិភាពដ៏ល្អប្រពៃសម័យសម្ដេចមហាបវរធិបតីគឺសម័យអភិវឌ្ឍន៍